ថ្ងៃនេះចង់ហូបគៀវហើយសម្រាប់ស្នូលវិញខ្ញុំដាក់ខ្ទឹមបារាំងការ៉ុតមើមត្រាវជាមួយនឹងប៉េកួហើយនឹងស្លឹកខ្ទឹមហើយអ្វីដែលអន់បានគឺត្រាវត្រាវគឺឈ្ងុយខ្លាំងមែនទែនហើយសាច់ជ្រូកខ្ញុំយក3ជាន់ទម្ងន់ប្រហែលជាកន្លះគីឡូអីហ្នឹងចាបន្ទាប់មកបន្លែអីយើងចិត្តសបកចិត្តអីលាងទឹកលាងអីឲ្យស្អាតមកខ្ទឹមបារាំងក៏ដូចជាការ៉ុតប៉េកួអីហ្នឹងណាប៉េកួខ្ទឹមបារាំងអីជាពិសេសនឹងត្រាវគឺត្រូវតែម្ដងវាលក្ខណៈថាវាធ្វើឲ្យគ្រឿងគៀវស្នូលគៀវរបស់យើងកាន់តែឈ្ងុយតែម្ដងចាហើយសម្រាប់ប៉េកួខ្ញុំយកតែមួយផ្លែទេប៉េកួហ្នឹងនិយាយទៅយើងលៃតាមអីស្នូលរបស់យើងយើងលៃតាមបរិមាណសាច់ណាសម្រាប់សាច់1គីឡូកន្លះគីឡូនេះគឺខ្ញុំដាក់តែអឺនេះទេដាក់តែមួយមុខមួយមួយមុខមួយទេចាបន្ទាប់ពីលាងស្អាតរួចរាល់មកខ្ញុំក៏ចាប់ផ្ដើមចិតសម្រាប់ខ្ទឹមបារាំងគឺយើងចិតជាចំណិតតូចតូចមែនតែនតែម្ដងដើម្បីយើងងាយស្រួលក្នុងការវេចហើយសម្រាប់គៀវគឺយើងបំពងខ្លាញ់ទៅវាឆាប់ស្អិនដល់ពេលយើងចិតធំពេកធ្វើឲ្យស្នូលគៀវរបស់យើងអត់ងាយឆ្អិនទេចាបន្ទាប់ពីខ្ទឹមបារាំងចិតជាចំណិតទូទូរួចរាល់ហើយបងប្អូនចាប់ផ្ដើមយកបន្លែផ្សេងផ្សេងទៀតយកមកចិតមកចាសម្រាប់ការ៉ុតនេះបងប្អូនចង់ហាន់វាក៏បានជាចំណិតតូចតូចដូចជាខ្ទឹមបារាំងក៏បានឬក៏ឈូសក៏បានចាសម្រាប់ការឈូសនេះគឺក៏វាតសៃរៀងល្អិតដែរហើយវាងាយស្រួលនឹងការឆាប់ឆ្អិនហើយក៏ងាយស្រួលក្នុងការវេចជាស្នូលផងដែរហើយសម្រាប់ប៉េកួបងប្អូនចង់ហាន់ជាចំណិតតូចតូចក៏បានចង់ឈូសក៏បានតាមចិត្តទេណាតែសម្រាប់ខ្ញុំគឺខ្ញុំឈូសទៅដោយសារតែឈូសវារៀងលឿនជាងយើងចិតចំណិតតូចតូចស្ដើងស្ដើងហើយសម្រាប់ត្រាវវិញគឺក៏ឈូសដែរសម្រាប់ត្រាវនេះគឺវាជួយបន្ថែមធ្វើឲ្យស្គៀវយើងគឺឈ្ងុយឈ្ងុយលក្ខណៈថាវាពិសេសម្យ៉ាងសម្រាប់ត្រាវហើយសម្រាប់បងប្អូនចូលចិត្តត្រាវអីហ្នឹងគឺដាក់ទៅគឺត្រូវខ្លាំងមែនតើហើយសម្រាប់សាច់ជ្រូកគឺយើងហាន់យកស្បែកចេញបន្ទាប់មកហាន់ជាចំណិតស្ដាងស្ដាងដើម្បីសម្រួលដល់ការម៉ាស៊ីនរបស់យើងកាន់តែឆាប់ឆ្អិនហើយបើប្រើម៉ាស៊ីននេះវាឆាប់ឡើងម៉ត់ដូចប្រហិតតែម្ដងព្រោះអីខ្ញុំខ្ជិលប្រច្រាមដល់ពេលអញ្ចឹងខ្ញុំកិនតែម្ដងទៅហើយសម្រាប់បន្លែគឺយើងច្របល់ឲ្យសព្វចូលបែកគ្នាហើយយើងដាក់ចាក់សាច់ជ្រូកដែលយើងកិនហើយយកទៅច្របល់ជាមួយនឹងចាស្នូលរបស់យើងហើយបងប្អូនបន្ថែមរ៉ូឌីបន្តិចប្រេងខ្យងបន្តិចប៊ីចេងបន្តិចស្ករបន្តិចអីអញ្ចឹងទៅនិយាយទៅដាក់បន្តិចបន្តិចហើយនឹងម្រេចបន្តិចបន្តិចបន្តិចបានហើយស្នូលយើងយកលក្ខណៈរៀងសាបណាធ្វើម៉េចឲ្យតែមានគ្រឿងឡំឡំចូលមកហើយបន្ទាប់ពីច្របល់រួចរាល់ហើយបងប្អូនចង់វេចភ្លាមភ្លាមក៏បានឬក៏ទុកចោលវាមកសន្ទុះចាំវេចឲ្យចូលចិត្តសិនក៏បានដែរហើយសម្រាប់ការវេចគៀវរបស់ខ្ញុំគឺនិយាយត្រង់គឺអត់ចេះវេចទេគឺអត់ចេះហ្មងរៀនបានដល់គឺអត់ចេះវេចទេហើយតិចថាអត់ឃើញពាក់ស្រោមដៃអីអត់អនាម័យអីណាការបើថាពាក់ស្រោមដៃគឺធ្វើអត់កើតទេហ្នឹងហើយបន្ទាប់ពីមួលមកទៅវាអត់ស្អាតទេខ្ញុំយកកវិចធ្វើដូចជាគួងតែម្ដងទៅវាលឿនហើយងាយមែនតើចាឲ្យងាយស្រួលញ៉ាំទៀតដល់ពេលអញ្ចឹងមានអាវិចជាខៀវផងហើយមួលដូចមូមូជាគួងផងចាបន្ទាប់មកយើងបំពងតែផ្លែឆ្អិនហើយយើងកំដៅចោលអាសាប្រែវាព្រោះឲ្យខ្លាញ់ខ្លោចព្រោះឲ្យងាយស្រួលលក្ខណៈឆ្អិនណាឆាប់ឆ្អិនមែនតើចាហើយយើងអាចញ៉ាំជាមួយនឹងទឹកម្ទេសក៏បានឬក៏នេះក៏បានដែរចាបន្ទាប់មកយើងក៏ភ្លក់នាំគ្នាភ្លក់មករសជាតិមានអីអាចទទួលយកបានតាហ្នឹងហើយ។